ភូមិភូមិខ្ញុំឥឡូវអភិវឌ្ឍដែរចិត្តចប់ season ហើយបៀលចោលបៀលចោលតាគេលុបចោលអស់លែងមានភូមិនឹងទៀតហើយអាយ៉ាស្អីគេនេះអាយ៉ាអាយ៉ាស្អីគេនេះអូឃ្លាំងដាក់អីវ៉ាន់វ៉ាវវ៉ាវធ្វើអីហ្នឹងអូកាយដីហ៎អូគាត់ធ្វើអីទៀតនេះអផ្លែតមិញគាត់ធ្វើអីទៀតហើយស្ពានណាស្ពានអូស្ពានគាត់ធ្វើស្ពានហើយកន្លែងហ្នឹងមើលទៅអឺសោភ័ណភាពអត់សូវអកគាត់ដាក់ស្ពានដាក់អីក្រៃឡូជីសេះឆ្លងកាត់អីអញ្ចឹងទៅណាទៅទៅប្រកែនត្រនឹកណាដោយសារខ្ញុំជាខ្មោចភូមិចឹងហើយផ្ទះខ្ញុំគ្មានស្អាតគ្មានស្អោយអីទេអត់ចេះសង់ផ្ទះទេធ្វើឲ្យតែនៅបានណាអូហើយនេះនេះជាដើមឈើដើមឈើគ្រីស្មាស់ដើមឈើគ្រីស្មាស់ពេលហ្នឹងខ្ញុំអត់តាន់ឃើញទេដោយសារតែគាត់អ្នកគ្រប់គ្រងភូមិទី2គាត់គាត់គាត់ថាដើមឈើគ្រីស្មាស់ឲ្យទុកទៅឲ្យទុកទៅចឹងហើយខ្ញុំក៏នេះទៅហើយដើមសិតនេះខ្ញុំទៅដើរលេងទៅជីកបានយកមកដាំមុនពេលយកមកដាំហ្នឹងមានឃើញអ្នកកូនឃើញមន់វាលេងទឹកនៅក្នុងហ្នឹងប្រងប្រងប្រងឥឡូវបាត់មន់ទៅណាបាត់ហើយចំការប៉មចំការប៉មឯកាប់មិនដែលបានប៉មទេមកសិតតែស្លឹកឈើដើមឈើកូនឈើអត់មានប៉មសោះដឹងអាម៉េចនេះដាំយកប៉មតែអត់បានប៉មអត់មានកន្លែងណាអភិវឌ្ឍថ្មីទៀតទេណាអូមែនភ្លេចភ្លេចណក់នៅផ្ទះមួយនោះផ្ទះមួយនោះអូវីតូនឹងរៀងវែងដល់ហើយនេះផ្ទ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 ះនេះគឺជាផ្ទះអូគេអភិវឌ្ឍដល់ណាសុទ្ធតែព្រៃហ្មងសាកសមមួយខ្ញុំមែនទែនជាខ្មោចភូមិអូកន្លែងនេះគេធ្វើអីគេអង្គុយជុំគ្នានេះគឺជាផ្ទះរបស់គាត់ផ្ទះរបស់គាត់ផ្ទះរបស់គាត់អូអីវ៉ាន់ច្រើនណាស់ផ្ទះរបស់គាត់ផ្ទះរបស់គាត់អអត់មានអីទេហើយនេះគឺជាជាន់ក្រោមហ្នឹងហើយអ្នកមកនៅភូមិហ្នឹងសុំដាក់ភ្លើងផងខ្ញុំមើលអត់ឃើញអីទេអូនេះប្រហែលជីករ៉ែកន្លែងជីករ៉ែមើលទៅងឹតតាអូណែសួនដំណាំគេនេះណែសួនដំណាំនេះមិនទាន់ដាក់ទឹកផងហ្នឹងហ្នឹងហើយដោយសារតាវីដេអូចង់ឲ្យវែងជាងហ្នឹងចឹងហើយខ្ញុំក៏បញ្ចប់តែត្រឹមនេះធ្លាក់ទឹកទៅបាយ